ម៉ែទៅណាថាសុំម៉ែដែរលេងម៉ែម៉ែនៅណាម៉ែម៉ែអូយនំដឹងបានដែរលេងអត់ទេម៉ែម៉ែនៅណាម៉ែម៉ែម៉ែអេម៉ែម៉ែក៏ម៉ែម៉ែថៃម៉ែម៉ែម៉ែឃើញខ្ញុំស្រីខ្លះម៉ែស្រីខ្លីដែរម៉ែឃើញខ្ញុំចូលទីតូចម៉ែចូលទីតូចដែរម៉ែឃើញខ្ញុំផាត់មុខម៉ែផាត់មុខដែរម៉ែឃើញខ្ញុំពីក្បោសម៉ែខ្ញុំជិះកាប់តែខ្ញុំដែរហើយម៉ែប្រុងយកដៃមួយទៀតមកម៉ែក៏ម៉ែម៉ែតែខ្លួនតែខ្លួនម៉ែម៉ែម៉ែអើយម៉ែឃើញក៏ធ្វើខ្លួនម៉ែធ្វើតាមដែរហេបើឃើញកូនឯងនេះធ្វើខ្លួនតែរងថ្ងៃអញ្ចឹងទៅម៉ែឃើញធ្វើតាមទៅហើយខ្លាចគេមើលមកថាម៉ែនេះវាមិនស្អាតដូចកូនឯងហ្នឹងថាកូនឯងស្អាតជាងម៉ែម៉ែម៉ែបើសិនជាគេចូលសួរខ្ញុំទៅហើយគេឃើញម៉ែឯងស្អាតគេមិនគេមិនយកឯងហើយខ្ញុំមិននៅឯងណាបើគេមកចូលសួរឯងហើយគេយកយើងអាចយកទៅព្រោះយើងនេះវាម៉ាយដែរហ្នឹងណាណែហងឯងច្នៃយើងមែនណែម៉ែគាត់មានបានច្នៃមកឯងទេតែកូននេះកុំមកម៉ែឯងអត់ព្រមឲ្យកូនយកប្តីខ្លាចស្អីម៉ែឯងនៅមានម៉ែតិចទៀតក៏វាម៉ាយដែរព្រោះឯងម៉ែមានប្តីម្ដងហើយអត់កងអើយម៉ែម៉ែធ្វើខ្លួនខ្លាចគេចាញ់កូនមើលបងប្អូនណាមានម៉ែដូចខ្ញុំខ្លះខំមិនអ្នកមួយធ្វើខ្លួនខ្លាចគេចាញ់កូនមែនតើអើកូនតាលេងឯងកូនចិននិយាយមួយម៉ែច្រើណាអេឈប់សិនម៉ែតាដែរងាប់អ่ะមិនតាលេងម៉ែទៅតាមខ្ញុំដែរអូខេហើយទៅមិនច្រឡំងាប់ដែរចាំអត់ច្រឡំច្រឡំទៅឲ្យថាបងប្អូនគ្នាទៅអើបើគេច្រឡំខ្ញុំហៅម៉ែឯងទៅម៉ែធ្វើមិត្តភក្តិក្បាលនឹងឯងស្អីវិញម៉ែដឹងម៉ែកូននឹងកូនអត់មានរឿងច្រឡំច្រឡំគ្នាទេចាំឲ្យគេច្រឡំទៅម៉ែចុះច្រឡំច្រឡំទៅថាបងប្អូនជាមួយគ្នាទៅបើធ្វើបងប្អូនចុះខ្ញុំហៅម៉ែមីអូនហៅមីអូនក្បាលនឹងឯងស្អីវិញយេម៉ែដឹងម៉ែកូននឹងកូនណាអូយម៉ែច្បាស់នេះជឹកបាចាំអញញោមទៅពេតអត់ទៅពេទេតាលេងខ្ញុំទៅហើយតោះមកនេះចាំអញផងអឺម៉ែធ្វើម៉ែកំបងជប់សៅយ៉ាងហើយណាសៅអូសៅពេលសៅនឹងម៉ែឯងអូបាត់សៅហើយអឺហើយតាណាចុះអូមានតាមនោះតាណាម៉ែឃើញកូនស្ពីកំបងជប់ស្ពីតាកូនទៅហើយចាំហ្មងពួកម៉ាក់អឺតាមនឹងម៉ែចេញមិនដូចទៅមិនដឹងឯងអឺហើយកូនឯងចេញធ្វើម៉េចរួចចេញរួចក៏ទៅអត់ហើយម៉ែធាត់ជាងកូនម៉ែចេញមិនរួចណាធាត់សំបើម៉ែឯងហ្នឹងគាត់មែនស្ពីកបោកនេះវិញអត់ទេស្ពីចាំម៉ែអើយច្បាស់ម៉ែតែម៉ែធ្វើខ្លួនលើកូនទៀតស្អីម៉ែក៏ញាក់ញាក់ម៉ែក្បាលឡើងខ្ចាស់ហីណែកុំខាអញណែកូនអញឯណាអូយស្អីស្អាតចាំពីណោះគាត់ថាគេច្រឡំច្រឡំមែនចាំសង្សារណាស់ណាបងអូនទាំងពីរមានសង្សារនៅបងមានតែយកបងធ្វើសង្សារទាំងពីរអ្នកហ្មងទៅណែអាលោបលន់នេះហាយកុំលោបលន់ពេកអញម៉ែវាណែមីងនេះអាយុច្រើនហើយកុំមកចង់ស្រឡាញ់អីមីងក៏ប្រាប់ទេម៉ាញ៉ាហាយស្រឡាញ់អីមែនតោះត្រូវឈុតកាហាណែម៉ែម៉ែកុំហាច់ពេកហាច់អីកូនម៉ែហាច់លើកូនទៀតណាតបប្រាប់គេតោះឲ្យប្រាប់គេចាំមិនអូត្រូវឈុតកាហើយយកម៉ែម៉ែមិនម៉ាយអូយកកូនអូស្អាតទាំងពីរយកទាំងពីរហ្មងអញ្ចឹងណែលោបលួនឯងកុំលោបលួនពេកតែយល់អស់មកយកម៉ែខ្ញុំទេម៉ែខ្ញុំបានមកសៅយងទេបើលោបមកចាញ់អាច្រាស់ជីជូនទៅយាយអញ្ចឹងយកខ្ញុំខ្ញុំនៅក្រុមម៉ែខ្ញុំមិនម៉ាយខ្ញុំយកឯងហ្មងអត់គឺចំណែករបស់ខ្ញុំហីខ្ញុំយកគេណែតាញ៉ាំបានណាថ្ងៃបានឯងតោះទៅម៉េចបិញអត់មានរឿងឯងតាញ៉ាំបានណាថ្ងៃក៏បានដែរមកទៅមួយថ្ងៃកុំខុសគ្នាយកទាំងពីរហ្មងចាលោបលួនក៏លោបលួននេះលោបលួនណាអោណាភ្លោមួយអាចមានខ្លាពីរបានទេបើមានកូនវាអត់ម៉ែវាបើមានម៉ែវាអត់កូនវាអូអញ្ចឹងដែរយកទាំងពីរហ្មងណែអើយអត់ទេបើយកកូនអត់ឲ្យបើយកម៉ែព្រមអត់ឲ្យដែរខ្លះសុខចិត្តតា
ានទេអត់ម៉ែដែរតោះម៉ែមិនទៅឈឺក្បាលអឺម៉ែកូនឈឺគ្នាសាបដីសោះហើយម៉ែគេធ្វើឈឺសាច់តែចាញ់កូនអឺ